ទឹកទឹកដៅដៃល្អនផ្លាស់ឆ្វង់រជាងទឹកមួយគីរបាតអូអូបានមួយមកដល់ជាក់ខ្លួនហ្នឹងដល់ជាក់ខ្លួនមកទេទឹកកាយស្រះទៅដៅឲ្យទឹកហូរចូលមកខ្លួនហ្នឹងទៅមួយគីរបាតអូឡើងពីតែដឹងមានត្រីទាំងអត់ទេមានមងយកមកដាក់ថ្លាឆ្វេងល្អមកទឹកហើយទឹកអាចហូបបានទឹកនេះវាថ្លាល្អអញ្ចឹងដាក់ដីកាយវាហូបប្រោះនេះមកហូបចូលមកអឺខ្វាច់ក្លោនេះខ្វាច់ក្រហមហ្នឹង